ជាជនខ្មែរនេះគឺជាទ្រឹស្ដីរបស់ក្រុមហ៊ុនខ្មែរ Beverage បាទ មកទទួលស្នា បងប្អូនសូមជួយ share ផងបាទ page ទឹកសុទ្ធកម្ពុជា បាទ page ទឹកសុទ្ធកម្ពុជារបស់យើងបាន 260K អញ្ចឹងសូម share នេះសូមតែ 300K ក៏បានដែរបងប្អូនណា បាទអរគុណឥឡូវនេះសូមទស្សនាជាមួយនឹងរូបភាព slow motion បាទទៅចាប់អារម្មណ៍បាទរូបភាពយឺតយឺតសិនកន្លែងនេះបាទមនុស្សឈឿសុកធីបាទព្យាយាមទាត់ជើងក្រោមលូកកណ្ដាប់ដៃខាងស្ដាំមួយសិនបាទពេជ្រសម្បត្តិដើរចូលមកជើងខាងស្ដាំមកជើងទៀតអាយ៉ាបាទពីរជើងអើដើរដរិចបានពីរដៃទាត់ជើងក្រោមមួយទៀតរបស់សុកធីសម្បត្តិដើរចូលធាក់ទប់មួយសិនអើកន្លែងនេះមួយសិនដើរចូលសម្បត្តិលូកបានពីរដៃកែងរបស់សុកធីអូយកែងកន្លែងនេះអើសម្បត្តិដើរចូលໄວគ្រីកែងមួយទៀតរបស់សុកធីសម្បត្តិនៅតែដើរចូលទាត់ជើងក្រោមសម្បត្តិលូកម្ដាយកន្លែងនេះសិន អាយ៉ាលូកម្ដាយបន្ថែមទៀតណែឲ្យតែគៀកគៀកធានារកែងចេញមកហើយ អ្នកឲ្យទឹកចេញក្រៅគូដណ្ដើមខ្សែក្រវ៉ាត់ Extreme Power Boom Cambodia គុនខ្មែរទឹកទី2 បាទចូលមកដល់ទឹកទី2នៃការប្រកួតខ្សែក្រវ៉ាត់ពេជ្រ Extreme Power Boom គុនខ្មែរទឹកទី2កីឡាករមកគុណក្រហមពេជ្រសម្បត្តិបាទប៉ះជាមួយនឹងកីឡាករសុកទីមង្គលទាវបាទព្យាយាមដើរចូលសម្បត្តិដើរចូលវាយម៉ាំងបីទឹកចាយពេជ្រសម្បត្តិលុកកាត់ដៃកន្លែងនេះមួយសិនអើគ្រីគ្នាកែងរបស់ពេជ្រសម្បត្តិវិញលុកដាប់ដៃខាងឆ្វេងចាក់ទប់មួយសិនរបស់សុកធីដាប់ដៃទៅវិញទៅមកដូចគ្នាទាត់ជើងក្រោមមួយសិនហើយចូលកន្លែងនេះមិនដៃរបស់ពេជ្រសម្បត្តិអើសុកធីជង្គង់តែអត់ដល់សម្បត្តិលូកបានពីរដៃតែមិនដល់ដូចគ្នាទាត់មកជើងរបស់សុកធីចូលមកដៃពេញបីទឹកចាយដូចគ្នាបាទដើរចូលទាត់ជើងក្រោមមួយសិនសម្បត្តិដើរចូលសម្បត្តិលេងមកជង្គង់កែងរបស់សុកធីក្តាប់ដៃរបស់សុកធីបាទសម្បត្តិដើរចូលលូកក្តាប់ដៃពេញរបស់សុកធីអាយ៉ាចូលកន្លែងនេះអាយូយកែងលឿនមែនទែនរបស់សុកធីសម្បត្តិដំរីស្វាយផ្កាមួយពេញសម្បត្តិដើរចូលទាត់ជើងក្រោមមួយសិនសុកធីមួយមួយសិនចាក់ទប់ទាត់ជើងឆ្វេងមួយរបស់សុកធីអើសម្បត្តិដើរចូលសម្បត្តិអាមេមួយសម្បត្តិដើរចូលលោកគ្រូម៉ាក់សមឿន អាសម្លឹងទៅលើកីឡាករទាំងពីរអត់ប្រព្រឹត្តគ្នាទេតម្រៃថ្វាយផ្កាលូកម្ដាយខាងស្ដាំលូកតងទៅវិញខាងឆ្វេងដូចគ្នាបាទដល់ចូលក្តាប់ដៃរបស់ពេជ្រសម្បត្តិអាការតាំងឃុំដល់ចូលដល់ចូលលូកម្ដាយខាងឆ្វេងបាត់ជើងក្រោមមួយរបស់សុកធីសុកធីតាប់ជើងជាប់កន្លែងនេះអូយលោកគ្រូប្រាប់ឲ្យថាកុំតោងណាអាយយមកជើងកន្លែងនេះម៉ាំងបាច់ទឹកចាយទៀតបាទសុកធីពាត់មកជើងអំបញ្ញមិនដល់ចូលរបស់ពេជ្រសម្បត្តិពេជ្រសម្បត្តិដល់ចូលវាយម្ដាយមួយសិនចាប់ជាប់ចាប់ជាប់ចែកជង្គង់របស់ពេជ្រសម្បត្តិ អើសុកធីសុកធីសុកធីតម្រៃគាត់កាបានពីដៃគាត់មកជើងទៀតកន្លែងនេះអត់អីទេដើរចូលនៅតែដើរចូលគេថាសិស្សសិស្សប្អូនគឺបានបញ្ចប់ហើយសិស្សប្អូនធីមសរំជាមួយនឹងសង្ហាឥឡូវនេះគឺដល់សាច់ច្បងអាបងប្អូនមកជួយ like ទៅជួយសៀមបន្ថែមទៀតណាបងប្អូនបាទដើម្បីកម្លាំងចិត្តទៅដល់កីឡាករអាព្យាយាមចាក់ជង្គង់របស់សម្បត្តិសុកធីចូលអបកែងរបស់សុកធីដាក់លរបស់សម្បត្តិវិញសុកធីសុកធីទាត់ជើងក្រោមមួយហ្នឹង ម្ដាយទៅម្ដាយមកដូចគ្នាតម្រៃស្វាត់ការរបស់ពេជ្រសម្បត្តិសុកធីដើរចូលដើរចូលដូចគ្នាដើរចូលដូចគ្នាសុកធីថយក្រោយទីសិនពេជ្រសម្បត្តិដើរចូលពេជ្រសម្បត្តិដើរចូលពេជ្រសម្បត្តិដើរចូលទាត់មកជើងរបស់សុកធីអាអោបជាប់កន្លែងនេះបដូរក្តាប់ដៃគ្នាទៅវិញទៅមកចាប់បោកកន្លែងនេះកែងរបស់សុកធីមួយទៀតអូយបាទពេលវេលាមកសល់35វិនាទីអាសុកធីបោះជង្គង់មួយសុកធីចាក់ជង្គង់មួយសុកធីកាយមួយទាត់ជើងក្រោមមួយទៀតធាក់តូបមួយសិន។